បាទសូមលំអរកាយគោរពនឹងជំរាបសួរបាទទៅកាន់ពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទជាពិសេសពុកម៉ែបងប្អូនបាទដែលនិយមតាមដាននិងចូលចិត្តផ្សងសំណាងបាទជាមួយនឹងឆ្នោតយួនជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍មកកាន់បាទ Channel វិទ្យុឆ្នោតរបស់ Admin សាជាថ្មីម្ដងទៀតបាទថ្ងៃនេះគឺត្រូវនៅថ្ងៃទី24បាទខែកក្កដាឆ្នាំ2026បាទពុកម៉ែបងប្អូនដឹងទេថាបាទថ្ងៃនេះ Admin មានលេខតម្រុយបាទល្អទៀតហើយបាទនឹងបានធ្វើការបាទសម្រិតសម្រាំងបាទយ៉ាងមកចិត្តបំផុតបាទដើម្បីយកមកចែកជូនពុកម៉ែបងប្អូនបាទយកទៅធ្វើការផ្សងសំណាងបាទហើយរៀបហើយជ័យទាំងអស់គ្នាណាបាទប៉ុន្តែមុននឹង Admin ធ្វើការបង្ហាញបាទនៅលេខតម្រុយសម្រាប់ថ្ងៃនេះ Admin ក៏សូមចិត្តពុកម៉ែបងប្អូនបាទម្នាក់មួយបាទសម្រាប់ពុកម៉ែបងប្អូនដែលទើបតែមកថ្មីបាទឬក៏ពុកម៉ែបងប្អូនដែលមើលរាល់ថ្ងៃហើយតែមិនទាន់បានចុច Subscribe បាទទេនោះបាទសូមពុកម៉ែបងប្អូនបាទជួយចុចប៊ូតុង Subscribe បាទម្នាក់មួយបាទព្រមទាំងចុចសញ្ញាកណ្ដឹងបាទចុច Like និង Comment ពាក្យដៃហេងបាទឬក៏168បាទគឺដើម្បីបាទជាកម្លាំងចិត្តសម្រាប់ Admin ផងដែរបាទ Admin តែស្វែងរកបាទលេខតម្រុយបាទល្អៗបាទលេខឈុតយកមកចែកជូនពុកម៉ែបងប្អូនប្រចាំថ្ងៃហ្នឹងគឺมันមានទៀមទាសកលឬក៏ទឹកតែបាទនោះទេបាទអញ្ចឹងពុកម៉ែបងប្អូនចុច Subscribe ទៅបាទវីដេអូក៏វាមានឱកាសបាទលោតទៅដល់ទូរស័ព្ទពុកម៉ែបងប្អូននោះគឺបានមុនគេតែម្ដងណាបាទតោះបើសិនជាពុកម៉ែបងប្អូនបាទចុចរាល់ហើយកុំឲ្យខាត់ពេលវេលាដ៏មានតម្លៃយូរយើងទៅមើលលេខសំណាងរបស់យើងថ្ងៃនេះទាំងអស់គ្នាបាទចំពោះលេខត្រេង2ខ្ទង់បាទសម្រាប់ប៉ុស A បាទប៉ុស B ប៉ុស C ហើយនិងប៉ុស D បាទដែល Admin បានសម្រិតសម្រាំងទុកយ៉ាងស្អាតបាទដោយឆ្លងកាត់ការផ្ទៀងផ្ទាត់ជាងលេខច្បាស់លាស់សម្រាប់ថ្ងៃនេះបាទរួមមានបាទលេខទី1បាទគឺលេខ37បាទលេខទី2បាទគឺលេខ38បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលឆ្លាញ់ខ្ទង់30បាទអាចជ្រើសរើសបាទខ្ទង់ទាំងពីរនេះយកទៅលេងបានបាទចំពោះលេខទី3បាទលេខទី3គឺ Admin ឲ្យពុកម៉ែបងប្អូនបាទគឺបាទ67បាទ67បាទនឹងលេខបាទទី4បាទគឺលេខ98เนาะបាទ98បាទចំពោះលេខត្រេងគឺមានតែ4ខ្ទង់ប៉ុណ្ណេះទេបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលចូលចិត្តលេងបាទបែបបុកប៉ុសបាទឬក៏យើងហៅថាលេខគុណចឹងថ្ងៃនេះ Admin ក៏បានរៀបចំទុកចែកជូនពុកម៉ែបងប្អូនមានចំនួន2គ្រាប់បាទដែលអាចយកទៅលេងគុណបានเนาะបាទដែលគ្រាប់ទី1គឺបាទលេខ315គុណបាទនៅគ្រាប់ទី2បាទគឺ600បាទ23គុណបាទជាលេខលំដាប់បុកប៉ុសបាទពុកម៉ែបងប្អូនមិនគួររំលងឡើយបាទរីឯសម្រាប់ពុកម៉ែបងប្អូនបាទមួយចំនួនធំបាទដែលចូលចិត្តលេងបែបការពារបាទនឹងធានាសុវត្ថិភាពខ្ពស់អញ្ចឹងគឺការលេងអូខ្ទង់បាទថ្ងៃនេះ Admin ក៏សូមណែនាំជាងលេខបាទ2ខ្ទង់ដែលមានសង្ឃឹមខ្លាំងជាងគេបាទដែលខ្ទង់ទី1បាទគឺពុកម៉ែបងប្អូនធ្វើការអូជាមួយនឹងខ្ទង់30បាទនឹងខ្ទង់ទី2បាទពុកម៉ែបងប្អូនបាទធ្វើការអូជាមួយនឹងខ្ទង់90បាទសម្រាប់ខ្ទង់ទាំងអស់នេះបាទសម្រាប់ម៉ោង4ម៉ោង5និងម៉ោង6ល្ងាចបាទអញ្ចឹងស្ថិតិឆ្នោតគឺឃើញថាមានភាគរយខ្ពស់មែនទែនបាទឥឡូវនេះបាទពេលវេលានៃការចែករំលែកបាទតម្រុយឆ្នោតយួនពី Channel បាទវិទ្យុឆ្នោតក៏បានឈានមកដល់ទីបញ្ចប់ហើយបាទ Admin ក៏សូមអរគុណបាទរាល់ការទស្សនារបស់ពុកម៉ែបងប្អូនបាទតាំងពីដើមរហូតដល់បញ្ចប់បាទជាចុងក្រោយ Admin ក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យមានសំណាងល្អបាទហេងបាទទទួលបានលាភជ័យទាំងអស់គ្នាเนาะពុកម៉ែបងប្អូនបាទផ្សងសំណាងបាទត្រូវទាំងលេខតូចបាទត្រូវទាំងលេខធំเนาะសូមឲ្យចូលកប់គ្រប់គ្នាណាបងប្អូនបាទសូមជម្រាបលាបាទនឹងជួបគ្នាបាទនៅថ្ងៃស្អែកបន្តទៀតបាទជាមួយនឹង Admin ដដែលបាទសំណាងល្អទាំងអស់គ្នាណាបាយបាយ